នុញ្ញាតគោរពហើយក៏ជម្រាបសួរដល់បងប្អូនដែលកំពុងទស្សនា CTN ទីគោរពអ្វីដែលបងប្អូនកំពុងទស្សនានេះគឺជាកម្មវិធីសុខាលក្ខណា BIG បាទហើយនៅសប្តាហ៍នេះយើងបានជួបគ្នាម្ដងទៀតហើយហើយអ្នកទាំងពីរសុខសប្បាយទេជាធម្មតាគឺសុខអត់មានកើតអីទេបាទចាអញ្ចឹងសុខសង្ឃឹមថាសុខរហូតបាទសុខដូចគ្នាចាចេះតើងាកទៅផាំងផាំងមិនមិនត្រូវផាំងខ្ញុំហ៎ថាចេះតើច្រឡំហ៎បាទព្រោះថាអាចនិយាយធ្លាប់និយាយកាលសប្តាហ៍មុនណាបាទដល់ឡើយសប្តាហ៍នេះហើយក្នុងសប្តាហ៍ហ្នឹងគឺមានតារាកិត្តិយសចូលរួមនឹង2រូបដូចសពដងអញ្ចឹងបាទហើយសប្តាហ៍នេះឃើញថាតារាកិត្តិយសខាងផ្នែកសម័យខ្ញុំនឹងលួចលួចលោបមើលគេហើយហើយលួចលោបមើលមើលអីគេលួចមើលគេពីចង្អាយហ្នឹងអូតារាកិត្តិយសដែលចូលរួមក្នុងកម្មវិធីរបស់យើងហ្នឹងចាតែឥឡូវចង់ឲ្យអរណាយនឹងអញ្ជើញវិញព្រោះថាខាងសម័យចាមកសគីអញ្ជើញអត់បាទអញ្ជើញចុះឥឡូវខ្ញុំអញ្ជើញណាខាងសម័យចាដូច្នេះនៅពេលនេះចាសូមអនុញ្ញាតចាគ្រប់អញ្ជើញកញ្ញាអាលីសាជំរាបសួរចាជំរាបសួរវិធីការទាំង3សบายណាចាជំរាបសួរចាសុខសบายហើយសម្រស់នៅតែស្អាតដដែលយេលក្ខណៈវាជីមានអីសួរកម្មវិធីនឹងមានតែ2នាក់ដែរអេលីសាអេលីសាអាលីសាអាលីសាអរេចាអេលីសាចង់សួរសិនកញ្ញាកូនកាត់ប្រមាណសាសអឺកូនកាត់ខ្មែរកាត់ខ្មែរណ៎ចាចាំមិនឈ្មោះដូចមិនមែនខ្មែរចា
ឈ្មោះកាពិតទៅឈ្មោះនៅក្នុងមជ្ឈជាតិអាលីយ៉ាអាលីយ៉ាទេប៉ណ្ណដូមកសាវិញហ៎ចាទៅចូលនៅក្នុងសិល្បៈទៅក៏ដូរឈ្មោះថាអាលីសាទៅប៉ណ្ណបើអង់គ្លេសកាលណាអានពីមុខគេអានអេហ៎តែអេលីសាមែនទេចាបើយើងខ្ជិលដាក់លីថាអេសាអេសាបាទដាក់ចឹងហ្មងអូយមកសកៀយីអប់ហ៎ឈ្មោះគេប្រាប់គេដល់រោសាអេសាបើចុះសកៀដាក់អាពីមុខដែរមិនដាក់អេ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 គីអេគី A B I G អូ A G A G តែភាគច្រើនបើតាមនឹងខ្ញុំសង្កេតមើលគេមិនសូវហៅ A គេហៅតែ A ណាហ្នឹងបារាំងឬអង់គ្លេសគេ A ចាចាខ្លួនឯង A សា A អីយ៉ាងអូ A ណា A ណា A G A G A K A សាចេះតែមានហ្មងបងឯងបាទកណ្ដាត់ខោយ៉ាងតកោលអីគេតកោលតកោអ៊ុនអ៊ុនអេសាមើលម៉ៃកុំខូចពេកអ៊ុននេះមែនឈ្មោះបារាំងមកអង់គ្លេសណាអ៊ុនណាបាទអ៊ុនហ្នឹងប្រែមកថាដែលមិនក្តៅពេកមិនត្រជាក់ពេកចាល្មមអ៊ុនអ៊ុនបាទអ៊ុនអ៊ុនតែអ៊ុនមួយទៀតមិត្តភក្តិខ្ញុំនៅកៅផងអ៊ុនណាហៅអ៊ុនមិត្តភក្តិខ្ញុំដែរអ៊ុនហ្នឹងហើយយេបងប្អូនម៉ែអ្នកអូនបងប្អូននេះខ្ញុំ7នាក់សិតតែចឹងទាំងអស់ហើយមានច្រើនមានអ្នកខ្លះទៅរៀងដូចចិនចិនហ្នឹងទៅចាអ្នកខ្លះទៅក៏ខ្មែរចំទៅអូនឯងមានអឺរ៉ុបច្រើនជាងអត់ដឹងដែរបងបានមើលទៅមុខមាត់អឺរ៉ុបចិត្តចំណងចំណូលចិត្តហូបអាហារអីមានអឺរ៉ុបដែរឬក៏យ៉ាងម៉េចចូលចិត្តមហូបខ្មែរដូចប្រហុកច្រាំអញ្ចឹងអូលោកឯងមិនចង់អត់សូវតមអីប្រហែលណាអូនណាចាអត់តមទេបងញ៉ាំតែមហូបខ្មែរចេះតមអីខ្លះអូនសប្ដថ្ងៃតមអីខ្លះនិយាយរួមទៅនេះខ្ញុំមិនសូវចេះតមតមតាតុកកៅអីជើងទូជើងអីតមបងចឹងខុសពីតុកពីកៅអីសិតតែបានចូលចិត្តហូបទាំងអស់ណាហើយមិញលឺសូគេនិយាយលៀងមកថាអាលីសាកំពុងតែបាត់សងសាដល់រអថាមកឃើញនៅកម្ពុជាចារោអត់តាន់ឃើញបងប្រហែលជានៅឆ្ងាយពេករោអត់ឃើញចឹងអត់តាន់ឃើញខ្ញុំដល់ហើយហ្នឹងអត់តាន់ឃើញចាអត់តាន់ឃើញខ្ញុំស្មានតែនៅគៀកអូនឯងហ្នឹងហើយមែនទេអ្ហ៎ចឹងបងប្រុសខាងហ្នឹងមែនសងសាយហ៎អូគាត់ណាគាត់សងសាដែរតែសងសានៅក្នុងសបិនអូអញ្ចឹងបើអីអីក៏ក្នុងសបិនដែរដូចថាសាសងអញ្ចឹងណាចាចាបងចឹងអូនឯងដែរធ្លាប់យុសពឃើញស្នេហាមួយបងដែរធ្លាប់ប្រសពឃើញមិនតាដែរបានស្នេហាអីទេបងធ្លាប់ឲ្យឃើញសពឃើញធ្លាប់ទៅកម្មវិធីអីអញ្ចឹងណាធ្លាប់ឃើញសពឃើញមែនតែមានស្នេហាអូនបងអីស្និទ្ធស្នាលនេះមានអ្នកខ្លះមានទេយល់សពឃើញស្នេហាអូនបងមានតាខ្ញុំឲ្យមុនយល់សពឃើញគីអីដែរហ្នឹងអេហ្នឹងស្នេហាដែរគេចំលីអាកំបាំងពេកវាតាក់ទងស្នេហាដែរពួកគេដណ្ដើមស្នេហាខ្ញុំទៅផ្ទះហ្មងអូសពឃើញផ្ទះហ្នឹងផាច់ទៅផាច់ផាច់ផាច់ទៅមើលប្រពន្ធនៅក្បែរផ្ទះប្រពន្ធនោះផាច់ផាច់តោងមុខនឹងត្រូវបោះគេទៀតត្រូវបោះគេសំឡោដែលចូលចិត្តជាងគេសំឡោអីអានេះខ្ញុំចូលចិត្តសំឡោដែលចូលចិត្តជាងគេគឺស្លោមជូយួនសត្វដែលចូលចិត្តជាងគេសត្វអីឆ្កែត្រីដែលចូលចិត្តហូបជាងគេត្រីអីចូលចិត្តត្រីទក់ដើមឈើដែលស្រឡាញ់ជាងគេដើមអីដើមឈើដែលស្រឡាញ់ជាងគេគឺដើមស្វាយបន្លែដែលចូលចិត្តបន្លែអីសាឡាត់អឺចូលចិត្តជីសត្វអីជាងគេជីសត្វបាទសត្វហ្នឹងកែអត់ទេមិនចូលចិត្តសត្វអីចាសត្វតជីវាជីវិញជីសត្វវិញអត់ហ៊ានជីទេអើគេមានតាទៅបងខ្ញុំមានជីសត្វមិនទេបើដាក់ជីផងចុះបើសិនជីគេឲ្យខ្លាដំរីតោសេះលាគោឆ្មាអីឆ្មាជាតិកើតទេអឺប៉ែមែនទួយលាបាទអឺជីគោហឺខ្លាចសត្វអីយ៉ាងគេខ្លាចមរើមព្រះហេតុអីសត្វនឹងមើលទៅវាសត្វអីគេសត្វអីគេមរើមព្រះអូជើងហ្នឹងជើងវាច្រើនហើយមើលទៅដូចរត់ភ្លើងយ៉ាងគួរឲ្យខ្លាចអូចឹងហងាយខ្លាចរត់ភ្លើងដែរអត់រត់ភ្លើងអត់ខ្លាចតែខ្លាចសត្វហ្នឹងតែហ្នឹងចាឥឡូវរវាងពស់វែកក្របីហើយមរើមព្រះបើគេឲ្យទៅចាប់មួយយកចាប់មួយណាយើងចាប់មួយណាអត់ទៅចាប់ហ៎បាទទៅចិត្តចាប់មរើព្រះចេះម៉េចេះម៉េមិនក៏មិនចាប់វែកក្បៃចាប់វែកក្បៃទៅឥឡូវម៉េចវែកក្បៃវែកតបោកនិយាយរួមឲ្យតពោះ
គឺអត់ហ៊ានចាប់ទាំងអស់ជឿចោតហ៊ានចាប់តពោះជាប់ផ្សិតទេហ៊ានចាប់អីចាប់របស់គេឲ្យត្រូវទៅរបស់ខ្ញុំចាប់ពោះជាប់ផ្សិតចាចាប់ពោះអត់ជាប់ផ្សិតខ្លាចទាំងអស់ចាខ្លាចដូចជាពោះគោទៅប្រហុកពោះគោទៅប្រហុកអានឹងអត់ខ្លាចគេទៅចិត្តញ៉ាំវិញពោះគោញ៉ាំយងចេកចូលចិត្តវិញអត់ខ្លាចត្រីស្លោមជូរលង7ចូលចិត្តអមើលឥឡូវរាប់ពោះដែលមានពឹសឲ្យបាន2ពោះពោះវែកដបោកណាដបោកហីក្បៃយាយរាប់អីអាហ្នឹងហ្នឹងມັນពោះមានពឹសឥឡូវរាប់បើវែកដបោកវែកអីរាប់មួយគ្នាអញ្ចឹងចាមកបាន7អូឥឡូវសុំតែ2ចាស់អយកពោះវែកដបោកមួយហើយអឺពោះម៉ែគេហៅពោះហនុមានអូហនុមានចាឥឡូវខ្ញុំរាប់ពោះមានពឹសហើយនឹងអត់ពឹសហើយចាំឆ្លើយណាណាមានពឹសថាតែមានអត់អត់ណាចាតែគូអត់ពោះវែកដបោកមានពោះជាពោះជាមានពោះជាអឺពោះបលិតអត់ពោះក្រាយមានពោះណានសោមមានពោះសងសឿអត់ពោះសកាចាស់សកាចាស់សកាចាស់មានសកាថ្មីមានស្ដែកដីទួឯងរាប់រាប់បានពោះទៀងក្រៅមានពោះកុកមានពោះតកែពោះតកែអត់ដែលដែលដឹងផងពោះសងសឿអត់មានពោះត្បាល់មានពោះរ៉ែមានពោះវែកមានពោះសពាមានពោះសមមានអស់មកពោះជ្រុញមានអាយអើយនោះលើលើលើនោះអត់ដឹងពោះអីណាមានមានពោះវែកអត់មានពោះត្បាល់អត់ដែលលឺអត់មានពោះត្បាល់អត់មានមានមានពោះរ៉ែអត់អត់មានទេពូវែកសង្ហែពូវែកនាមវែកកបៃវែកសណាបចាព្រោះអីខ្ញុំស្គាល់ពស់បានច្រើនដែរបងតែពស់ថ្លាន់ហ៎បងពស់ថ្លាន់ពស់ថ្លាន់អត់មានទេថ្លែនពស់ថ្លែនអត់មានពស់ថ្លែនសត្វថ្លែនសត្វថ្លែនកបថាថ្លែនមានមានពឹសបងមិនអត់ទេមានយ៉ាងចាដែរឃើញចឹកកណាងាប់ផងអត់ដែរឆ្លប់ថ្លែនខំអត់អត់ដែរផងបងខ្ញុំមិនដឹងថាមានព្រោះអីការខ្ញុំនៅទូចធ្លាប់លឺចាស់ថ្ងៃណាមួយយកលក្ខណៈធ្វើពិសោធន៍ហ្នឹងហើយទៅយកខ្ញុំឲ្យលោករុនថ្លែងលើចាំចប់ពីកម្មវិធីហ្នឹងចេញទៅពិសោធន៍លើថ្លែងណាថ្លែងភាកច្រើនថ្លែងឃើញថ្លែងនៅណាអឺស្រុកនេះខ្ញុំនៅខេត្តកំពង់ចាមសបោថ្លែងប៉ិននៅនិយាយច្រើននៅទីណាដែលយើងឃើញនៅដើមឈើនៅអីចឹងវាភាកច្រើនវានៅដើមនៅលចុងឈើឬក៏នៅក្រោមដើមឈើអត់ទេវាជិតតោលដើមឈើតោណាចាតោដើមដូងចុះបកួយបកួយអូថ្លែងថ្លែងនៅក្រោមមិនតែបកួយនៅតោណ៎ណ៎ចាប់ដើមមកចាប់ដើមចង់ច្រឡំគ្នាពីរហ្នឹងថ្លែងនេះបកួយណាស្អាតជាងក្រក់ទាំងពីរចាអរគុណឥឡូវនេះយើងឃើញថាសម្ដែងសម្ដាលគ្នាត្រង់ប៉ុណ្ណេះសិនចុះនៅវគ្គក្រោយយើងនឹងជួបតារាកិត្តិយសមួយរូបទៀតសម្រាប់វគ្គនេះសុគីលក្ខណា VIG សូមអនុញ្ញាតសម្រាប់មួយផ្លែសិន